Hello សួស្តីអ្នកនរគ្នាដូចជាជួបខ្ញុំម្ដងទៀតហើយលៀនធូ Yep ឥឡូវនេះខ្ញុំមកលេង Where Dead Real ក្នុង Roblox ម្ដងទៀតហើយក៏ប៉ុន្តែថ្ងៃនេះខ្ញុំមកធ្វើតាមគេអញ្ចឹងណាគ្នាយើងគឺធ្វើរបៀបនេះឥឡូវនេះមុនចូលវីដេអូមួយហ្នឹងកុំភ្លេច like and sub ម្នាក់បីផងតោះទៅមើលខ្ញុំធ្វើតាមគេទាំងអស់គ្នា Let's go តោះអ្នកទាំងអស់គ្នាគឺខ្ញុំមកដល់ក្នុងហ្គេមហើយអញ្ចឹងតម្រាំខ្ញុំរកសារមន្ទីរហ្នឹងចង់កន្លះម៉ោងដែរឥឡូវខ្ញុំឃើញហើយបន្តមកខ្ញុំឃើញគេយកអាហ្នឹងដាក់កន្លែងទួលនោះOK គេដាក់អញ្ចឹងហ្នឹងហើយតមកទៀតត្រូវការបើកកុងតាក់យើងធ្វើម៉េចយកអាបំណែកបិសាចហ្នឹងដាក់ផ្ដុំគ្នាកន្លែងពិសោធន៍ទៅយើងធ្វើបានហើយបន្តមកខ្ញុំត្រូវការឡើងលើហ្នឹងពេលនោះហើយដល់ម៉ោងយើងធ្វើដូចគេបានដែរទេហ្នឹងហើយឥឡូវនេះខ្ញុំត្រូវការរងចាំ zombie spawn អញ្ចឹងណាគ្នាយើងឥឡូវនេះខ្ញុំរងចាំសិនបន្ទាប់ពីរងចាំហើយខ្ញុំត្រូវការរៀប item ខ្ញុំឲ្យដូចគេដែរប៉ុន្តែឥឡូវនេះអ្នកនរគ្នាគិតយ៉ាងម៉េចដែរវិធីមួយហ្នឹងល្អរបៀបម៉េចកុំភ្លេច comment ខាងក្រោមហើយ like ឲ្យបានច្រើនផងកុំភ្លេច sub ម្នាក់មួយផងហ្នឹងហើយបន្ទាប់ពីការរងចាំ zombie spawn ឥឡូវវា spawn មកហើយអាយ៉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 ាគិតយ៉ាងម៉េចយ៉ាងម៉ាទេខ្ញុំដូចជា tester មិនឥឡូវខ្ញុំរងចាំដូចចង់ចោះក្រោមបន្តិចអត់បន្តិចបើសិនជាខ្ញុំនៅលើទៀតអញ្ចឹងវាអត់មកទេឥឡូវខ្ញុំរៀបចំអានេះមួយសិនហ្នឹងហើយរៀបចំវាស្រួលបួលអញ្ចឹងណាមានអីវាមកប្រោយហ្នឹងហើយ zombie មកប្រោយឡើងលឿនហ្មងឡើងទៅលើវ៉អេអេតោះគ្នាយើងដល់ម៉ោងហើយបន្តមកអ្នកនរគ្នាយក helicopter ហ្នឹងគប់លើវាទៅផ្ទះបាញ់បាញ់ចំវាតែម្ដងវ៉ាវិធីនេះពិតជា real មែនអត់កុហកទេគឺពិតពិតតែម្ដងអញ្ចឹងអ្នកនរគ្នាអាចសាកល្បងបានហ្នឹងហើយឥឡូវខ្ញុំធ្វើបានហើយធ្វើបានដូចគេហើយអញ្ចឹងយ៉ាខ្ញុំមានតែប៉ុណ្្នឹងតើអ្នកនរគ្នា rate ឲ្យវិធីនេះប្រមាណលើប្រមាណដូច្នេះហើយខ្ញុំមានតែប៉ុណ្្នឹងអរគុណសម្រាប់ទស្សនាពីដើមដល់ចប់រហូតដល់ដើមអូចេះតែមានមកតោះbye bye.